បាទសួស្តីបងប្អូនទាំងគ្នានេះគឺជាវីដេអូបើកប្រអប់ម៉ូទ័រជ្រៀកឈើម៉ាកហ្គីតា MT បាទរេកូត M5801B 180មីលីម៉ែត្រគឺជាទំហំផ្លែរបស់ម៉ូទ័រនេះផ្ទាល់ហើយឈ្មោះជាភាសាអង់គ្លេស Circular Saw បាទ Circular Saw ហើយមានអ៊ីស្លង់ពីរជាន់ដើម្បីការពារណាបាទបាទនៅលើនេះក៏មានsticker បាទបាទចេញពីខាងក្រុមហ៊ុនគីខ្សែណា TKS TKS គឺគីខ្សែបាទអញ្ចឹងអានេះគឺបាទក្រុមហ៊ុនអ្នកលក់ស្រោបច្បាប់នៅកម្ពុជាបងប្អូនអរគុណណាអូខេចាំធ្វើការបើកអបបាទខាងលើគឺមានបាទបន្ទនីបន្ទនីបាទម៉ាកីតាហើយមានត្រាបាទត្រាគីខ្សែ TKS អញ្ចឹងនេះគឺជាក្រុមហ៊ុនលក់ស្រោចរបស់នៅកម្ពុជាដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងណាបងប្អូនអរគុណបាទខាងក្នុងមានសភៅណែនាំពីការប្រើប្រាស់បាទអញ្ចឹងបងប្អូនអរគុណអាចពេលតេងទៅណាបងប្អូនអរគុណអាចមើលសភៅណែនាំពីការប្រើប្រាស់ហ្នឹងទៅដើម្បីដឹងពីកន្លឹះមួយចំនួននៃការប្រើប្រាស់តាំងពីបាទបាទរបៀបនៃការស្រែកម្ពស់បាទរបៀបនៃការកាត់បាទរបៀបនៃការមើលបាទចង្អោរបស់វាបាទកងតាក់កដោជារបៀបដាក់ផ្លែបាទរបៀបនៃការដោះដូរខ្ជិលផ្សេងណាបាទគឺមានដំណឹងបាទទម្ងន់របស់វាគឺ 3.7 គីឡូក្រាមបាទបានភ្ជាប់មកជាមួយនឹងផ្លែបាទផ្លែជ្រៀកមួយបាទលេខកូត Dបាទបងប្អូនមើលឃើញលេខកូត D.09123 បាទគឺជាលេខកូតរបស់ផ្លែមួយនេះបាទចំនួនថ្មីរបស់វាគឺ40ថ្មីបាទហើយទំហំបាទ185មីលីម៉ែត្រកម្រាស់2មីលីម៉ែត្រហើយនឹងរន្ធខាងនេះគឺ20ណារន្ធ20បាទ forward សម្រាប់កាត់ឈើបាទចំនួនជុំម៉ែត្ររបស់ផ្លែនេះគឺ8250ជុំក្នុង1នាទីបាទនៅពេលដែលយើងកាត់ឈើគឺវាស៊ីកម្រាស់ឈើនឹងគឺ2មីលីម៉ែត្រហើយមុំបាទមុំថ្មិញគឺ19មីលីម៉ែត្រហើយចំនួនថ្មិញរបស់វា40បាទឈើអូខេបាទភ្ជាប់មកជាមួយនឹងបន្ទាត់មួយដែលយើងទុកកែមនេះបាទកែមឈើចឹងមកបាទដើម្បីការកាត់ត្រង់ណាបាទចឹងបងប្អូនទាំងគ្នាមើលណាដើម្បីឲ្យនៅពេលដែលយើងទៅទិញគឺមើលពីរបៀបបាទថាទិញអីវ៉ាន់សុទ្ធ 100% ណាអូខេនេះខោក្បាំងរបស់វាបាទអង្ជួរសញ្ញាព្រួញបាទសញ្ញាព្រួញបញ្ជាក់ទិសដៅផ្លែបាទទិសដៅរង្វិលជុំហើយនេះគឺបាទមាន logo brand Makita MT នៅនេះគឺផុសណាបងប្អូនអរគុណមើលហើយបាទផុសមិនមែនបោកបាត់ទេណាបាទមិនមែនបោកបាត់ទេបាទផ្នែកខាងនេះគឺមានកលែងសេរីបាទសេរីមុំ45មុំ3មុំ15មុំ0ចឹងមកណាបងប្អូនអរគុណនេះមានកលែងសេរីមុំហើយកលែងនេះគឺមានបាទនេះបាទគឺមានបាទ45នៅពេលដែលយើងកាត់មុំ45យើងមើលចង្អោមួយនេះនៅពេលដែលយើងកាត់មុំ0យើងមើលចង្អោមួយនេះបាទអូខេនេះគឺជាកន្លែងសម្រាប់ lock ដើម្បីដោះផ្លែយើងចុច lock នឹងមកហើយយើងយកបាទសោសម្រាប់ដោះផ្លែមកដែលជាប់នៅនឹងនេះបាទនៅផ្នែកខាងនេះគឺមានសោដោះដូរផ្លែសោតាន់មួយបាទសម្រាប់ធ្វើការដោះដូរផ្លែបាទអូខេកន្លែងនេះកន្លែងស្រែកម្ពស់បាទបងប្អូនមូលនេះមកបាទខ្ញុំចង់មកបាទយើងត្រូវកំពុះនៃការកាត់ចំពោះបាតរបស់នេះវិញគឺជាប្រភេទបាតដៃណាប្រភេទដៃផ្នែកនេះកន្លែងដោះដូរខ្ជុំហើយផ្នែកខាងលើនេះគឺបាទមាន sticker បាទ logo brand Makita 185 mm M5301 ពីភ្លើង220យើងហ្នឹងប្រើភ្លើង220ហើយ5 ampere ហ្វ្រេកង 50-60 Hz វិស័យអនុភាព 1050 W ចំនួនជុំគឺ 4900 ជុំក្នុង1នាទីបាទអូខេកង់តាក់ដំណើរការកង់តាក់ lock បាទអូខេ
ចូលតុនរបស់ខ្មៅនៅពេលដែលយើងប្រើប្រាស់គឺវាបាទយើងចាប់ណែនបានល្អ